រឿងអូនរត់តែឆ្នះបងរត់តែចូលចិត្តភាគទី3ខេនតានបាត់លេខិតឆ្លងដានទុកក្នុងអាក្រសេហើយងើមុខញញឹមព្រមទាំងចំអន់ចវាយរបស់ខ្ញុំអេនឌីលើកចិញ្ចាមើលកូនចៅចំណិតព្រមទឹកប្រាប់ដល់ទឹកមុខមានស្នាមញញឹមបេះបួយដាក់អ្នកដែលបាញ់ខ្សែភ្នែកបង្អាប់គេពូកែបង្អាប់ណាស់តិចតាត់មកជើងធ្វើឯងដេញតាន់ចាន់កាញ់ចំណានលោកអេនជេរ៉ូឬលោកអេនឌីតើបលឹកនេះរឹកមើលអាស៊ីដែរនាងគឺជាជនជាតិកូរ៉េខាងត្បូងទៀតផងខេនតាន់នៅតែមិនឈប់ចំអន់បើឯងនិយាយច្រើនខេនតាន់ខ្ញុំនឹងកាត់ប្រាក់ខែឯងកន្លះឆ្នាំថែមទាំងមិនឲ្យប្រាក់រង្វាន់ទៀតផងចង់បានចឹងទេអេនឌីធ្វើជាមុខក្រញើដាក់កូនចៅព្រមទាំងគំរាមធ្វើឲ្យខេនតាន់ក្រវិក្បាលញាប់ស្អីអត់ទៅច្បាយកុំចិត្តអាក្រក់ដាក់ខ្ញុំអីតិចនាងនាងនៅក្នុងស្ទឹករបស់ខ្ញុំរត់គេចអស់បើអញ្ចឹងខ្ញុំសុំទៅសិនហើយបញ្ញាប់ទៅស៊ើបឲ្យខេនតាន់ញញឹមពើព្រាយព្រោះដឹងថាចវាយមិនកាត់ប្រាក់ខែដូចមាត់និយាយតែបើគេនៅយូរពេកអាចនឹងត្រូវកាត់ដាប់ជើងរបស់ចវាយបានដូច្នេះហើយពេលនេះសុំលាលអស់ជាងស្អាតត្រូវតែបានអេនឌីបញ្ជាក់ម្ដងទៀតមិននឹងញញឹមចង់មាត់ដែលមានអារម្មណ៍ល្អហើយឡើងទៅចន់លើដំបូលដើម្បីរងចាំស្រីបង្ហាញម៉ូតនៅលើនោះគេចង់ដឹងថាអេវ៉ាចង់លេងស្និតណានឹងធ្វើយ៉ាងណាដើម្បីឲ្យគេមានអារម្មណ៍ពេលនេះអ្នកកំឡោះនឹកតែមុខស្រស់ស្អាតរបស់ស្រីម្នាក់នោះពិបាកនឹងបំភ្លេចត្រូវឲ្យខេនតាន់ទៅស៊ើបរកទិន្នន័យឲ្យនៅជាន់លើដំបូលពេលនេះមិនតាន់បើកភ្លើងមានតែពន្លឺភ្លើងទៀនក្នុងកែវថ្លាដាក់តាមចំណុចនីមួយនីមួយនិងពន្លឺភ្លើងក្រោមទឹកចេញពីអាងចាកុស៊ីដែលធ្វើឲ្យជាន់លើដំបូលមើលទៅរឺមិនតិចណាស់លើកមកចិត្តបែបនេះត្រូវឲ្យខ្ញុំដាក់ទោសអេវ៉ាដល់ពេលនេះនៅក្នុងឈុតក្នុងពើក្រហមស្ដាងរហៀសង្តបិតបាំងអ្វីមិនចិត្តដើរមករកអេនឌីសនាងលើកដៃអង្អែលដាំទ្រុងអ្នកកំឡោះដែលមានសម្លៀកបំពាក់បិទព្រមទៅធ្វើមុខស៊ីស៊ីតាក់មុននឹងប្រើម្រាមដៃស្រលូនឆ្កឹះលើអាចេញបីក្រាប់បង្ហាញឲ្យឃើញដាំទ្រុងរឹងមាំមានរោមរះរះនាងប្រើដៃវែកវាឲ្យឃើញដាំទ្រុងរបស់គេមុននឹងបញ្ជូនបបោះមាត់ទៅល្មើទៅគ្រប់គ្រងក្រវិអត់ដាច់ក្តៅដើម្បីរាក់ទាក់តេទៀងអ្នកកំឡោះហើយងើបមុខជឿជឿដើម្បីមើលថាគេនឹងធ្វើយ៉ាងណានាងឃើញគេខំធ្ងៀមណែនឡើងប៉ោងត្រង់ថ្ពាល់ជាការទប់អារម្មណ៍កែភ្នែកពកឃីចាស់ជ្រឹងបន្តិចមកមាំសង្ហាកំររោគអ្នកណាធៀបបាននៅតែរៀបស្មើដូចកំពុងគិតអ្វីម្ចាស់មិនចូលចិត្តទេអេវ៉ាញញឹមតេទៀងម្រាមដៃក៏អង្អែលដាំទ្រុងរឹងមាំមាត់ក៏ខ្សឹបសួរដល់សមីស្អោះចូលចិត្តតាអ្នកណាមិនចូលចិត្តសង្តតបៈនេះជំនួសអាហារបានទៅហើយពេលនេះអេនឌីញញឹមមុននឹងប្រាប់ដល់សម្លេងខ្សែខ្សាធ្វើឲ្យអេវ៉ាភ្លើបភ្លើនលោកអេនឌីនិយាយបែបនេះខ្ញុំអៀនអេវ៉ាធ្វើពុតជាអឹមអៀនដៀងភ្នែកស៊ីស៊ីដាក់ញ៉ាំអាហារសិនល្អជាងហើយចាំបន្តបង្អែមអេវ៉ាអេនឌីចាប់ចុងចង្ការបស់អេវ៉ាឲ្យងើបភ្នែកមកប្រសាប់ភ្នែកជាមួយនឹងខ្លួនមុននឹងរំកិលទៅរកស្មាទៅស្ដាងដេញចុះទៅដល់ចង្កេះអោបនាំដើរទៅតុអាហារអេវ៉ារហ័សងក់ក្បាលបោកគម្របអាហារឲ្យដល់ការយកចិត្តយកថ្លើមចំណែកអេនឌីក៏ចាក់ស្រាដាក់កែវហើយជីបតិចតិចមើលការផ្គប់គុណរបស់ស្រីបង្ហាញម៉ូតដែលជើកំបិតហាន់ស្តេកជាដុំតូចៗយកមកបញ្ចុកគេមួយម៉ាត់ដំបូងដើម្បីភ្លក់អេនឌីហាមាត់ទទួលជោគហើយក៏ទទួលទានអាហារនៅចំពោះមុខភ្លាមក្រាំបរិយាកាសដរោមែនតិចលោកអេនឌីអើយខ្ញុំរងាអេវ៉ាត្រសល់ទៅរកបន្តពីញ៉ាំអាហាររួចរាល់អេនឌីសនាំនាងចុះមកបន្ទប់ដេកនាងក៏ចេញប្រតិបត្តិការបង្កាត់ភ្នក់ភ្លើងរាគៈឲ្យអ្នកកំឡោះដែលចាប់ផ្ដើមដែលការស្ទាបអង្អែលដាំទ្រុងខំបបោមាត់ស៊ីស៊ីដោះខោអាវឲ្យខ្ញុំនឹងធ្វើឲ្យនាងបាត់រងាអេនឌីសប្រាប់ស្រីបង្ហាញម៉ូតដើរកំពុងធ្វើខ្លួនជាឆ្មាបើដៃនៅចំពោះមុខចាអេវ៉ាញញឹមពើព្រីមុននឹងដោះសម្លៀកបំពាក់របស់អេនឌីសជាបន្តដែលអ្នកកំឡោះក៏សហការបានល្អរហូតដល់សម្លៀកបំពាក់ទាំងអស់ធ្លាក់ទៅកោពេញកំរាលបង្អួតរូបរាងដ៏ស្រស់ស្អាតដោយរូបចម្លាក់របស់អេនឌីសអេវ៉ាចំហមាត់ដោយការពេញចិត្តពេលឃើញភាពរឹងមាំរបស់អេនឌីសបំផាំងមាត់នៅចំពោះមុខនាងលេបទឹកមាត់ក្អឹកក្អឹកភាពស្រីស្រាប់រត់សាប់សាច់ធ្វើឲ្យនាងសឹងតែស្ទុះលោតទៅរកគេភ្លាមនិងចង់ឲ្យគេរៀបវេទមន្តរាគៈដល់ក្តៅគគុកឲ្យនាងបានធ្ងុយធ្ងរឲ្យសំបំណងព្រឺត្រឹមស្រមៃស្រមៃនាងឡើងព្រឺសបខ្ញាក់ខ្ញាក់ទៅហើយអេវ៉ាលើកដៃស្ទាបអង្អែលរាងកាយរឹងមាំនិងថាបថ្នមថ្នមធ្វើឲ្យអេនឌីសត្រូវខំធ្ងៀមណែនអ្នកកំឡោះក្រហមតិចតិចពេលបាត់ដៃទន់ល្មើរបស់អេវ៉ាចាប់ភាពរឹងមាំក្តៅគគុករបស់ខ្លួននិងជលួយចលិញដោយរបស់លែងត្រូវចិត្តនាងស្រីបង្ហាន់ម៉ូចងើយមុខចំហមាត់និងជំទឹកជើងថាបខ្ញុំបន្តិចនាងអកសោបរាងកាយរឹងមាំ
មុននឹងលើកដៃអបកោធ្វើសម្លេងបញ្ញាក់បញ្ញក់ដាក់ត្រសល់ខ្លួនទៅរកអេនឌីញញឹមចង់មាត់ដែលការចូលចិត្តមុននឹងអានថាបបោមាត់របស់អេវ៉ាលឺដូចព្យុះធ្វើឲ្យស្រីបង្ហាញមាត់បង្ហាប់មាត់តបស្នងគេយ៉ាងពុះកញ្ជ្រោលនៅកំឡាប្រាក់បាត់ដៃអងអារៀងកែនាងសាំងភាពស្រីស្រាប់ឲ្យអេវ៉ាអេនឌីដោះឈុតស្រីស្រាប់របស់អេវ៉ាចេញយឺតយឺតឲ្យនៅសល់តែរាងកាយនៅលើកើកមុននឹងទីនាងមកណិបណិតរញភាពក្តៅកើកកុកទៅត្រដោះគេដកបបោមាត់ចេញយឺតយឺតអ្នកនៅចំពោះមុខក៏ប្រឹងបាក់ភ្នែកធ្ងន់ធ្ងរដល់ការខ្នឹសចិត្តតែនៅតែឲ្យគេណែនដៃអេនឌីឈរសម្លឹងមើលនាងដឹកខ្សែភ្នែកមុតស្រួយខណៈដែលអេវ៉ាខំបបោមាត់ណែនស្ទុះទៅរកគេថែមទាំងថាបដើមទ្រូងរឹងមាំនៅកំឡោះនៅតែឈរថ្មឹងឲ្យនាងបានបបោអង្អែលរាងកាយគេដល់ភាពពុះកញ្ជ្រោលដៃរបស់អេវ៉ានៅមិនសុខអំកល់ទៅរកភាពរឹងមាំរបស់គេមុននឹងក្តាប់ធ្វើឲ្យម្ចាស់វាភ្ញាក់ប្រញាំងនាងញញឹមដល់ការពេញចិត្តបាំងខ្សែភ្នែកស៊ីស៊ីដាក់មុននៅសម្រាប់ខ្លួនថែមខាងពីដើមទ្រូងមករកពុះដែញមកដល់ភាពរឹងមាំមុននឹងប្រតិបត្តិការអង្កាត់ភាពស្រីស្រាប់ឲ្យអ្នកកំឡោះដល់គ្មានការអឹមអៀនអេនឌីក្រហមលឺខ្ទើបន្តុកមុននឹងទាញអេវ៉ាឲ្យងើបឈរភ្លាមដោយនាងតរក្រេដេកធំទូលាយហើយចាប់សង្កត់នឹងពុកដាក់អេវ៉ាក៏សហការបានល្អគ្មានការរើបំរះតាមតែព្យាយាមតាក់ទាញឲ្យអេនឌីបំពេញឲ្យនាងទៀតផងទៅបែបនេះនាងក្តៅសាប់សាច់ហើយខ្ញុំប្រាំហើយអេវ៉ាលើកដៃក្តាប់ដើមទ្រូងរបស់ខ្លួនព្រមទើបមកចេញសម្លេងធ្ងន់ធ្ងរតិចៗញើទៅត្រូវសំអ្នកកំឡោះដែរសំឡឹងមើលរាងកាយនៅលើកោករបស់នាងដែរមិនខ្មាស់អៀនអីទាំងអស់ពេលនេះនាងត្រូវការឲ្យគេបំពេញឲ្យអេនឌីញញឹមចង់មាត់លោកដៃចាប់ជង្គង់ទាំងសងខាងរបស់អេវ៉ារុញចេញពីគ្នាមុននឹងដៃម្ខាងទៀតលូកយកឧបករណ៍ការពារដែលមាននៅក្នុងថតតុក្បាច់ក្បាច់គ្រេមកអោកសារភាពរឹងមាំក្តៅកគុកខែនាំវាចូលទៅរកភាពក្តៅភីភីរបស់អេវ៉ាលុតដូចព្យុះចូលដល់ដំណាក់កាលប្រេបផ្សាយធ្វើឲ្យស្រីបង្ហាញមុខស្រាច់ឈួយធ្ងោមិនចាំជាភាសាលើខ្ទោបន្ទប់ដែលសារភាពស្រីស្រាប់ដែលច្រាស់ច្រាស់ភ្លាមពេលគេនាំភាពហេមៀចូលមកនាងស្រវាយអោបអ្នកកំឡោះនឹងរំញោចឲ្យគេជាព្យុះរាគៈមកឲ្យយ៉ាងខូខើធ្វើឲ្យនាងញ័រជើងទៅត្រូវតបស្នងគេយ៉ាងពុះកញ្ជ្រោលគ្រប់ក្បួនក្បាច់អេវ៉ាសង្កត់សន្លប់នឹងភាពពុះកញ្ជ្រោលរបស់អ្នកកំឡោះពេលដែលអេនឌីសងើបចេញអ្នកដល់ថ្នាក់ដកដង្ហើមចង្រិតសឹងតែលងលក់ទៅហើយស្រីបង្ហាញមើលមើលអេនឌីសដែរចេញពីបន្ទប់គេចំជាក្តៅកគុកពើពេញទៅដល់ធម្មពលខណៈដែរនាងស្ទាបអង្អែលរាងកាយខ្លួនឯងការប៉ះពាល់ដល់ក្តៅកគុករបស់គេនៅតែដណ្ដើមចាប់រាងកាយរបស់នាងគេគឺជាមនុស្សប្រុសដែលធ្វើឲ្យនាងមានសេចក្តីសុខបានច្រើនដងនិងមិនចេះធុញទ្រាន់បើថ្ងៃណាមួយគេធុញទ្រាន់នាងនាងមកជាបកាច់ប្រកិនមិនខានតែវាជាអនាគតពេលនេះនាងសុំដួលដងយកសេចក្តីសុខបែបនេះពីគេឲ្យពេញចិត្តសិនអេវ៉ាញញឹមមានសេចក្តីសុខមុននឹងភ្នែកមួយគូស្អាតដែលបើកនោះបាត់ហើយក៏លងលក់ដោយខ្លួនប្រាណនៅតែនៅនោះគោកនាងដេកលក់ទាំងបែបនោះដែលមិនខ្វល់ទេថាអ្នកណាដើរចូលមកឬអត់ព្រោះនាងនៅវ័យនឹងអស់កម្លាំងខណៈដែលពេលនោះក៏មានសេចក្តីសុខអេនឌីសគឺជាមនុស្សប្រដអស្ចារ្យធ្វើឲ្យនាងគ្មានកម្លាំងកំហែងអាចងើបឈរបានងាយៗអេនឌីដើរមកបន្ទប់មួយទៀតបន្ទាប់ពីធ្វើសង្គ្រាមលើក្រែជាមួយស្រីបង្ហាញមុខចាប់ប៉ុន្តែអេនឌីទៅរបស់គេបាត់ជាមិនព្រមស្ងប់ងាយៗនៅក្នុងបេះដូងរបស់គេពេលនេះនឹកតែមុខស្រស់ស្អាតរបស់ស្រីមុខស្រស់កែភ្នែកមូខ្លំដែលគេជួបកាលពីល្ងាចបែបដែលគេមិនធ្លាប់មានសភាពបែបនេះរយៈពេលដែលធ្វើសង្គ្រាមរាគៈជាមួយអេវ៉ាខួរក្បាលរបស់គេតែងតែសម័យសម័យថាជាស្រីម្នាក់នោះតែងធ្វើឲ្យគេគ្មានក្តីសុខងាយៗរហូតដល់ត្រូវងឹបចេញនឹងដើរមកបន្ទប់បន្ទាប់ពីជូនស្រីបង្ហាញមុខឡើងឋានសួគ៌រួចរាល់អេឌីជេដល់ការខ្នើចិត្តខំថ្មិញណែនហើយដើរចូលបន្ទប់ទឹកលើជម្រះរាងកាយហើយក៏ប្រាទឹកទៅជាជួកាត់បន្ថយកម្ដៅដែលនៅតែមិនព្រមស្ងប់ងាយៗឲ្យធូរស្រាលនឹងប្រាប់ទៅជាង1ម៉ោងទំរំតែស្ងប់ហើយនេះច្បាស់ជាត្រូវឆ្នាំខ្លាំងមិនខានកុំឲ្យមកនៅក្នុងគេចាំដៃខ្ញុំនឹងច្បាច់ឲ្យល្អិតខ្ទេចអេឌីដើរចេញពីបន្ទប់ទឹកដល់ទឹកមុខមួម៉ោងប៉ុន្តែនៅតែសង្ហាគេបោះកន្សែងពោះគោដែលទៅទឹកជោកដាក់ចូលកន្ត្រកខោអាវនិងក្រហមអ្នកកំឡោះគំរាមម៉ាលីដោយសម័យខ្លួនមិនដឹងទេថាបានធ្វើឲ្យម៉ាហ្វៀកំណាច់ឈ្មោះថាអេនឌីកនសិសទៅដល់ខ្យល់ហើយមកទៅវាពិបាកនឹងយកអាត្មារស់បើមនុស្សដូចគេចង់បានដល់ថ្នាក់ឈួតបែបនេះអ្នកកំឡោះដើរមកបដូរខ្លួនដេកនៅលើក្រែទុនល្មើយទៀងដាច់រាងកាយនៅនគរចិត្តចេះតែនឹកដល់មុខស្រស់ស្អាតហើយក៏ធ្វើឲ្យក្តៅភេភេរហូតដល់គេត្រូវរំងាប់ចំណាំងដល់ការឈឺចាប់ឈួតមែនអាយមិនមែនពួកក្មេងឈាមរាទេអេនឌីសគេគំរាមខ្ទើបន្ទប់ចេះបតែខ្លួនឯងព្រមទៅខំថ្មីណែនពេលដាក់ដំណើរការពីបាក់នឹងរំងាប់ខ្ញុំមិនដោះលែងនាងទេអេនឌីសសច្ចាប្រាប់ខ្លួនឯងយ៉ាងណាស្រីម្នាក់នោះក៏ត្រូវតែខ្លាចជារបស់គេមិនថាដោយវិធីណាក៏ដោយនៅកំឡោះគិតដល់ភាពទំនើងធ្វើឲ្យរាត្រីនេះខ្លាចជារាត្រីដែលគេដេកលក់បានយ៉ាងលំបាកហើយក៏គ្មានអ្នកណាអាចបំពេញបន្ថែមបានទៀតក្រៅពីស្រីម្នាក់នោះ
Trật ngay bằng tập, em đi tránh bị phần hai bí bảo lâm tục, em và cháu nửa tí nụ bằng tình tiết con cháu đã bảo kê nương chú niên tờ vinh. Kể tạo lọc mặc phương mực rửa con xe tầm bình ngụt tức tăng khuôn cho tầm mở cả nghe nơi sẽ thả kiệm bằng tích. Bảo ní khấu, bóng bảo chữ đồn mua đã bảo kê chất riêng ca. Hai niên cậu bán mặc xóm chưa sẽ thả kiệm đậm bầy riêng trong ca vị thị, kể cả trời tay tầm mơ rộ bíp riêng rồi. Bạn ca đã tế, đại xong ảy thơ. Em đi ngơi, một mơ con cháu chụm đất đá chô, môn nâng lơ cần sang chút mọt hai cậu đã chờ phình. Rồi bài các nợ khẩu bận tụng. Khen đăng prap bận tập bị em đi ngơi chanh bị tóc tụt tiên á hả, thơ áo cho vái tụi đâm nạc bận tích. Nâng nhờ nhầm trong mắt đôi tù khói mất mắt thả, ban lướt đặt nạc đi, thơ cả, tay chất kế mần tên. Ai chẳng rứt, ai chẳng ai chăm trong một phần sân. Em đi thơ chỉ nhận smart bận tích. Đào mơn sơ chư chấp áo rộng bận man, đào tự bận tụt thơ cá, đào chương nhập sử mê, thơ áo khen tăng, ọt lụy ọt xâm lại mần ban. Nên thế nào mà tập ba một cục cường phong lộ ảnh đi mơ tớ thường thường trường lộ ảnh trở từ tiết. Khen tâm này dây tâm này anh tích tích môn nâng đá tới trăm cho vài nơi bốn tục tụ tụp nhưng đã kết tháp bê cho vài mơ ai cả xa đã kê dương tụ tục ai rủi rõ nâng sớt đầm ná tớ sân thạc kia mần khẳng. Ảnh đi đá chô khăn một tục phương cao thông cho dương ai cả xa nâng lửa tọc mạng mở phliếp đá mật bàn ổng côi ở sử dụng bùl. Còn tạc khơ rụp thọt đá nệ sớp thọt dương mạng áo có thuở kê phơ phơn tạc hài. Nhiên chụp mọt nụ như nhầm bàn sẵn sàng nè, bộ bộ mọt rù kẻ chạp cụ ấy thạp, cụ ấy chạp mọc thạp ai bộ bộ mọt hàng mình tên. Cái phần này mù khlâm cho mọt sử dụng khách, mọc bơn cổ bơ sọ vên rộm sai. Bơ khám mạng rộ lông, sập bơ tức mông mọt khay, rụp riêng, tôi sẽ đang cụi thân nạc thân nó, bạc bà mà nở kram rên kai sài thuy thân ngâu ở kê bàn lưu bà hai chi miên sẽ kể sọc nạc mở tờ. Anh đi xâm năng mơ tùa sọ đã con chạc ban tự tùa mọc bình nạ sớp hai con nhìn nhầm bộ bì. Cái phần mềm bình lực phê phê vi là ẩn ẩn đội đời kê trời cả. Dù mà lì ở dụng bộ phê bốn trăm cơ bơm rồi học sập xong tìm mát. Hai bên đi chậm này cầm mông rồi bỏ kê cứ nơi cầm chậm mông rồi bỏ kê nị ảnh. Nên một phơ ca, chú môi cầm cả nghĩa đã nị khô chú. Ai mà rịp trong bị thêm mùng cố ca nơi sật thả kê con sơ rồi bỏ kê. Nên sẵn nợ bằng tốt, bà mùi rồi hạ bây chung mùi mật phẹo chung mùa mà hạ dòng chín. Nên cái bóng, màu Italy lực động bồn, hai bên mật sổ có tạo đà lên chung mùi mật phẹo nâng chung vài chạy đón tới cho chọc cả bộ. Thôi ở bàn chung kê nụ ai, đó bè đợi trời kiên các đàn ở chỗ trùng hai ảnh đi. Dư mà lì, mục sọc như nhầm sọc, xem chọn nâng thác lên bàn đợi bọt nên sọc đợi mục đại tế. Đó bè chạy bọt bàn hai, nên tìm khuôn hai đợi này dư mà lì. Ảnh đi sai hư hư đa ca bên chất. Kể mọt cơ mình xin làm nhìn nhầm đôi tu khôi. Cái này mình bật lửa. Bịa bịa. Các đàn cầm mong nơi mình chẳng ngài. Kể nâng thơ cực vị thị đậm bệnh ở niên châu. Mà nơi khăn rồi vượt đai rồi bà kê ảnh bàn. Anh đi dâu lịch khách cho lòng đàn rồi bà niên cầm mong. Nhọt khăn ai cả xế. Nâng tốc xâm nóng. Bà vọt rồi bà niên. Khăn nâng tụ đai chạ sao chất. Môn nâng đại chanh bị bằng tục thơ ca. Đà miên ả rộng lỡ. Thơ ai khen tan ớt làng làn spot tầm nợ bác tới sân thả kia con xét lướt được chú. Dương chinh, chạm lại, tịnh bằng tên. Mà lý tươi mật phê ai đá ở lươn, khai bằng tên, nẹ đá tì. Dư dự bằng tên mà lý, chạm đàm sao tên tì. Dương chinh, bác mật phê, tài có đá nhập dương xe mê tam. Tài, đại dịch ni, bác niêm phê cậu bầu khăn ông bằng tục, tơ lăng tử dốc mà đẳng tiệt. Chất đá hay, mà lý nghe tập bác hai cơ chối chăm đập bầy ai mật phê tam ai tên. Nợ bôi mọt tử cầm các nghĩa rộng bảo ai ra, đại ai mà rộng chăm. Bộ niệm bàn tự sắp bằng prap, bè lăng tự dấu cả bộ vinh. Cảm ơn từng bí mì đá tự rộng nâng xâm tư xâm bếch đã cầm cả nghĩa còn hầm khen như nhớ mệnh bàn sẽ đầy ai. Rồi thơ mô cầm mực đã, bộ dấu tha viên chỉ hạt hô vì sai. Xâm tạc đi chết chai. Mấy tí, màn toàn dịch bè nà nà tí, nên đi khô có màn toàn mặt đá đá xem tên dự xuân niên ngay. Nên nâng mong chú mùi cu đồng đăng rồi bỏ niên nơi thay trên các bộ bản tích. Rồi mình chẳng bài rửa xíu, dân lăng tầm bởi tì tăng xâm rạp dự trăm kàm bì thi xanh tới kè lộ bàn trìm nơi phần này đáy mình chạm bách bà phá sạc môn. À ra, lực đa cổ vi, bởi thằng này cua tay màn toàn miên cả nghĩa ấy rồi vô nà nà tê. Tay cả trời trìm khuôn ở rủi đó đâm bây cầm ai viết tàn hòn. Mà giang tiện mà chạc kàm bì thi, có màn toàn mặt đọt ai, bà hai mùi xin tù tiện. À ra, đa nằm một cầm cả nghĩa rồi bọt niên xâm đai chật đà chân, nằm khuyên lăng tờ chón rịp trăm kàm bì thi. Bè chật đà dân mật đó, nâng bạc thuyết cực nha gọi đà chanh, nâng bè khơi bẩn tốt rịp trăm cam vị thi còn nằm khí chấm hoa mặt thường. Bùa, vì sẽ áp khăn nha. Hạ đợi nợ khăn ông, rì dù viên dàng chân, miên cầm càng nghe mùi chùm nguồn mà chặt chảnh hai cực nha sất tầm mờ mà cầm càng nghe rồi bỏ điên. Hạ nghe thật sọc xíu, bàn tay miên mà nợ khăn ông nụ có rồi hạ đa mực rốt bớt chạm bàn. Nên chỉ nơi tầm nợ càng nghe chùm mùi ara rồi hốt mọc, nơi chùi nợ rịp trăm ca cầm đặt ảo. Sự sẽ đây là nơi ara, chào Margaret, lê khá, ở đoạn bàn nền đi khấu. Margaret nà nắm khuôn ảnh phim bơm từng lúc này, tôi chắc bà đẹp tiệm. Cha rịa đi đoạn bàn chụp kia chấm lì ara, nâng cầm càng nghe rồi bọc chấm. À ra, nhu nhâm bộ bì. Môn nâng nà nắm Margaret ở xóa cầm càng nghe rồi bọc nền chuyện đọc nẹ đàn ứ, cho nơi cả khăn.
នៅនេះខុសមិនតាន់មកទេអញ្ចឹងខ្ញុំនាំអ្នកនាងទៅមើលសិនថាខាងយើងត្រូវការឲ្យអ្នកនាងរៀបចំខាងណាមុនសេចក្តីលម្អិតគឺស្ដីស្ដីនឹងឯកសារដែលផ្ញើទៅឲ្យមើលហើយអាចនឹងត្រូវឲ្យអ្នកនាងរៀបចំផ្កាជួមុនសិនខ្ញុំឃើញឡើងអីវ៉ាន់របស់អ្នកនាងដាក់នៅខាងនោះម៉ាការ៉េតប្រាប់ព្រមទាំងចុកអល់ទៅឡើងផ្កាជួនឹងឧបករណ៍សម្រាប់ធ្វើការមិនតាន់បានបើកចាំឯផ្កាស្រស់កំពុងតែដឹកជញ្ជូនមកនោះនឹងត្រ
trâu tam ai cả xá có bình chất mình chạm bài cài prai tràn ôp có triệt mọc cục gran niệm mặc cả tục tam mùi chùm luôn tới nơi chạy càng như chùm mùi mặc rệt rủi ro có nghĩa tới bình chia con trai ai bằng bài kia phơi cả phìm bằng bài kia phơi cả là bằng luôn tới phơi tam bài bót nực lòng rụp ara bình chia nâng dọc bài bót đài niềm print mọc bật lời đặc hiện ai con trai mở bài cục này khởi hai cơ tin ôp có mà chắc chắn phìm cầm càng nghĩa cục bông tập phơi tuôn tự được bằng luôn giang sờ sắm nâng bật cọp bật chia ដែលភេតតិចណាស់ដែលងាកមកនិយាយគ្នាព្រោះការងារនេះភ្លៀងផ្លាត់មិនបានប៉ុន្តែខណៈដែលម៉ាលីកំពុងធ្វើការនោះសុកសោកក៏មានបរិសង្ហាមួយឈួរទូនមកធ្វើឲ្យនាងផ្អាក់ធ្វើការនិងមើលមកគេដល់ការងឿងឆ្ងល់នៅនាងយូម៉ាលីមែនទេខេនតាមស៊ូនអ្នកនៅជប៉ុនមកយ៉ាងសុភាពតែក៏ជាជាថាគឺជាម្នាក់នឹងគេធ្លាប់ឃើញរូបភាពនៅក្នុងសំណុំឯកសារហើយរូបរាងពិតស្អាតជាងនៅក្នុងរូបឆ្ងាយណាស់ហើយចឹងតែបានជាចង្វាយរបស់គេរវល
ខ្ញុំមិនគួរភ្លេចអីទេម៉ាលីមើលមុខខេនតាន់ព្រមទាំងចង់ជាចាំដាក់ព្រមទាំងព្យាយាមរកនឹកថានាងភ្លេចអីតែក៏មិនគួរណាមានមានជឿរបស់សំខាន់ទៀតផងឲ្យជ័យនៅនាងខាងនេះ លោកមករងចាំយូរហើយខេនតាន់ព្យាយាមបញ្ចុះបញ្ចូលឲ្យម៉ាលីទៅរកចៅហ្វាយរបស់ខ្លួននៅចាំលើឲ្យបានមិនចឹងគេអាចនឹងត្រូវចៅហ្វាយលោកឡាអរុករឿងបាននាំម៉ាលីឡើងទៅរកមិនបានសម្រេចតែថាកំពុងជជែកចាប់ប៉ះប្រិមត្តជាទីស្រឡាញ់រងចាំតាដាស្ដាប់ភាពបន្តនៅវេលាក្រោយទៀតបាយបាយ